ដោះធ្មេញនេះចេញមកបាទដើម្បីឲ្យយើងឆ្លាស់ងាយស្រួលក្នុងការថ្លឹងការមើលអញ្ចឹងណាអញ្ចឹងយើងដោះរួចរាល់ហើយយើងចាប់ផ្ដើមថ្លឹងហើយមុននឹងថ្លឹងគឺយើងត្រូវមើលដល់មជុលរបស់វាចុះអស់វិលចុះអស់ណាវិលចុះអស់ហ្នឹងហើយអឺមជុលខ្លះគឺមានឆ្នាំនៅនេះបងប្អូននេះមានឆ្នាំនៅហ្នឹងឆ្នាំឆ្នោតទី1ទី2ទី3អញ្ចឹងណាតែយើងយកឆ្នោតទី2មកឆ្នោតទី2ហើយយើងអាចបើប៉ើងមើលវាលើកប៉ើងលើលើយើងប៉ើងម៉ាស៊ីនមកជួលចុះអស់ជួលដែរមកជួលចុះអស់គឺអស់ណាបាទជុលចុះអស់គឺរុនមជុលបាទហ្នឹងរុនមជុលនោះបាទគឺរុនមជុលហ្នឹងគឺត្រូវស្មើជាមួយនឹងចានសបុកហ្នឹងណាពេលដែលមជុលចុះអស់ហ្នឹងបងប្អូនណាយើងត្រូវស្មើជាមួយនឹងចានសបុករុនរបស់វាហ្នឹងហើយរុនរបស់វាស្មើនឹងចានសបុកហើយយើងងាកមកមើលបាទស្នាមឬក៏ស្កូតនៅលើដងមជុលគឺមានអញ្ចឹងណាបងប្អូននេះពេលនេះវាមានស្នាមស្កូតនេះអញ្ចឹងគឺគឺមានទី1ទី2អញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងគឺយើងបាទយកអាស្នាមស្កូតទី2ហ្នឹងឲ្យស្មើប៉ុណ្ណឹងក៏បានដែរហ្នឹងបញ្ហាធំហ្មងគឺយើងយករុនមជុលហើយនឹងចានសបុករបស់វាហ្នឹងគឺឲ្យស្មើនឹងចានសបុកហ្នឹងទៅម្ដងរុនមជុលបងប្អូនហ្នឹងហើយចានសបុកហ្នឹងហើយបាទហ្នឹងទី1បងប្អូនឥឡូវយើងចាប់ផ្ដើមថ្លឹងពេលយើងរៀបចំហើយត្រូវតាមຂະຫນາດສະຫຼັງດາໃຫ້យើងຈັບດຳຖັ່ງໄວ້ກໍຢູ່ດອກຂ້າວຫມໍຍັງວ່າຍັງມູລຂ້າວໄວ້ຊັ້ນຫມໍມູລຂ້າວວັດທຸນະທຸຂ້າວຊັ້ນຫມໍລະយើងຈັບດຳວັດທຸຂ້າວ3ວິມີຂ້າວ3ກອບຫັ້ນໃດແລະយើងວັດທຸຂ້າວ3ກອບນັ້ນອອກຫມໍມາໃຫ້យើងຈັບດຳປະວົນວີຈົ່ວຮົດណាបើវាចុះរហូតមកហើយវាឡើងមកលឿនបន្តិចយើងចាប់ផ្ដើមដកឡើងចាប់ផ្ដើមទាញដៃយើងអាក្រោមចាប់សបុកឲ្យជាប់វល់ចុងចង្កោចូលតែម្ដងបាទបងប្អូននេះបើនេះយើងចាប់ផ្ដើមវល់ចុងចង្កោចូលតែម្ដងបាទកុំឲ្យបុកកុំឲ្យវាមានបុកចាណាកុំឲ្យពិតមជុលគឺយកតែមកស្មើបានណាបងប្អូនយកតែមកស្មើហើយក៏កុំឲ្យបោះហោមកស្មើកុំអោយប្រហោងកុំអោយពិតខ្លាំងពេកលើរុនមជុលបងប្អូនហ្នឹងយកប៉ុណ្ណឹងមកតែគឺយើងយកលើរុនមជុលអញ្ចឹងមកបាទហើយយើងបវលម្ដងទៀតវល់ឲ្យមើលម្ដងទៀតអាចវល់ចុះក្រោមអស់វល់ចុះក្រោមវល់រហូតមកនឹងហើយយើងចាប់ដើមជុលឡើងមិនតិចប៉ុណ្ណឹងយើងចាប់ដើមទាញចុងចង្កោចូលតែម្ដងហ្នឹងហើយហើយយើងយកលើអញ្ចឹងមិនតិចមកហើយយើងរឹតចោលតិចមកហើយយើងធ្វើយ៉ាងម៉េចគឺកុំអោយប៉ះខ្លាំងពេកហើយក៏កុំអោយប្រហោងយកតែមកអឹបមកស្មើបានណាបងប្អូនយកតែមកស្មើទេបាទគឺអត់អោយមានប្រហោងមានអីទេយកតែមកស្មើបានហើយរឹតមកយើងរឹតចៅហ្នឹងហើយយើងវល់មើលបុកយើងវល់មើលតើវាបុកខ្លាំងដែរអត់ចឹងណាបងប្អូនតើវល់មើលអត់អីនឹងហើយយកតែមកស្មើមកបាទប៉ុណ្ណឹងមកហើយបងប្អូននឹងអាចធ្វើបានហើយហើយយើងអត់ឲ្យវាមានសើទេគឺយកមកស្មើយើង
យើងយកចុងម្រាមដៃរបស់យើងគឺយើងអាចកាត់វាមើលបានយើងយកាត់ហើយយើងបើវាមានសើយើងមិនវាមើលបន្តិចមកបើវាមានសើគឺយើងមិនអាចយកបានទេយើងត្រូវគោះវាចូលបន្តិចទៀតបើយើងត្រូវហើយគឺយើងរត់យកតែម្ដងបាទហើយបាទអានឹងគឺទី2បាទការថ្លឹងការជួសជុលបាទហើយតិចទៀតគឺខ្ញុំនឹងបើរៀនបងប្អូនពីរបៀបសរីថ្មិញថែមទៀតហ្នឹងហើយអញ្ចឹងយើងហើយហើយតែឥឡូវយើងចាប់វាមកចាប់មិនឥឡូវយើងដាក់ថ្មិញចាក់ថ្មិញចូលវិញបាទយើងដាក់ថ្មិញបែបហ្នឹងមកដៃ2របស់យើងគឺយើងកាន់មកហើយហើយយើងចាប់វាដាក់ចូលទាំងមកចៅថ្មិញគឺមាន2គ្រាប់ចាប់វាដាក់ចំកដាលជាពិសេសយើងកំអារត់ខ្លាំងពេកគឺពេលដែលយើងដាក់ថ្មិញទៅខ្លាចវាកល់គ្នាចាំយើងយកថ្មិញលោហើយចាំយើងរត់វាថែមតែម្ដងដាក់ទៀតថ្មិញលោសិនមកតើទៀតថ្មិញវាលុងអត់បើប៉ុណ្ណឹងគឺអូខេយើងរត់វាយកតែម្ដងយកខ្លោសោកាបាទនេះគឺយើងរបៀបខ្លឹងសោកាគឺអានេះវាតឹងពេកហើយតែយើងមិនអាចយកបានយើងត្រូវពធូរវាបន្តិចណោះគួរវារត់ទៅប៉ុណ្ណឹងគឺអូខេតែម្ដងគឺឲ្យវារត់ស្អាតមកតឹងពេកក៏កុំឲ្យធូរពេកដែរខ្ញុំចង់ហ្នឹងហ្នឹងគឺប៉ុណ្ណឹងអូខេបាទអានេះគឺជាកន្លែងសេរីថ្មិញមុខក្រោយបាទគឺយើងអាចលើកវានេះបងប្អូនអាចរុញវាទៅមុខទៅក្រោយបានបាទគឺយើងអាចរុញវាទៅមុខទៅក្រោយកាលណាដូចវាបុកបាទបុកនៅអាមុខឡៃនេះបាទគឺយើងអាចតែដោះអាហ្នឹងគឺទៅមុខទៅក្រោយបានហ្នឹងហើយបាទខ្ចៅនេះគឺយើងអាចដោះមកធូរទៅមុខទៅក្រោយរុញវាទៅមុខទៅក្រោយបានបាទតោះមួយទៀតយើងអាចយើងវិលម្ជុលចុះដំណឹងមកហើយយើងអាចមូលអានេះវត្ថុយើងអាចចេញចូលមកត្រូវតែម្ដងហ្នឹងហើយយើងអាចរុញវាប៉ុណ្ណឹងយើងចង់បានប៉ុន្មានព្រោះយើងចង់បានថ្មិញប៉ុណ្ណឹងចោះហ្នឹងយើងអាចរត់បានរត់ទាំងមកបាទហើយយើងសរេថ្មិញមុខទៅមកយើងសរេថ្មិញមុខបើកណាត់ស្ដើងគឺយើងលើកវាមកបានហើយលើកមិនពុះទៀតហ្នឹងហើយអានេះទម្លាក់ថ្មិញខ្ពស់ទៀតបើណាត់ស្ដើងយើងលើកវាហោមទីហ្នឹងហើយនេះទម្លាក់ថ្មិញខ្ពស់ទៀតយើងធូរវាអស់ហ្នឹងធូរវាអស់ហ្នឹងហ្នឹងគឺយើងអាចលើកវាបានហ្នឹងហើយគឺយើងអាចលើកវាបានយើងចង់កណាត់ក្រាស់អញ្ចឹងយើងលើកវាអស់អញ្ចឹងមកណាបើកណាត់ដើងយើងលើកវាមកបានហើយ
លើទៀះថ្មិញតិចតិចអីមកបាទគឺបាទគឺយើងលើកប៉ុណ្្នឹងឯងមកនៅបងប្អូននេះហើយយើងរឹតមកតោះរឹតទៅនៅរឹតទៅបាទនេះគឺជាកន្លែងរឹតខ្ចៅយើងអាចរឹតបានហើយថាមុខអាមុខយើងអាចលើកវាអាមុខមួយទៀតបាទនឹងគឺខ្ចៅមុខបាទយើងមកធូរវាមកធូរវាហើយវាមានកន្លែងមូលនៅកន្លែងនេះបាទគឺមានកន្លែងមូលដាក់មូលមកណាយើងអាចមូលវល់វាពីបញ្ជុំមកវល់ណាយើងអាចមូលវាចឹងមកហើយយើងមើលវាតើវាឡើងឬក៏ចុះអស់ស្មានអីចឹងណាបងប្អូនហ្នឹងហើយតើវាឡើងអស់មកបានបានវល់យកមិញមុខឡើងអស់មកហ្នឹងហើយណាឡើងចុះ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 អស់ហ្នឹងឡើងមិនមែនហ្នឹងហ្នឹងអត់ត្រូវទេពេលយើងវល់ជុលចុះយើងសេរីអត់បានខ្ពស់ទេអញ្ចឹងយើងវល់ដងជុលឡើងលើហ្នឹងហើយយើងសេរីឡើងថ្មញអស់ឡើងថ្មញអស់មកហ្នឹងហើយប៉ុណ្្នឹងមកយើងសេរីត្រូវហើយអញ្ចឹងយើងរត់វាវិញមកហ្នឹងហើយបាទហើយអានេះមិនថាកណាត់ក្រាស់កណាត់ដើមគឺរបៀបខ្លាំងរបស់វាគឺអញ្ចឹងហ្នឹងអស់តែបើកណាត់ក្រាស់គឺថ្មិញវាត្រូវសរីឲ្យខ្ពស់ហ្នឹងហើយបើកណាត់ស្ដាងយើងមិនអាចសរីខ្ពស់ពេកទេគឺយកមកធម្មតាបានហើយចុះតើបានហើយយើងដាក់វាចូលវិញយើងចាប់ជើងទាចូលតែយើងរឹតបាទឡើងគឺយើងដាក់អំបោះវាមកអំបោះវាគេដោតតាមប្រឡោះហ្នឹងមកហើយក៏មកយើងដោតនៅប្រឡោះនេះយើងដោតពាន់វាបែបនេះគឺដើម្បីកុំឲ្យវាល្មួលមកពាក់ហើយយើងដោតចូលម្នាក់មកបងប្អូនតែម៉ាស៊ីនខ្លះគឺអត់មានចេះទេគឺម៉ាស៊ីនខ្លះខុសៗគ្នាចឹងណាបងប្អូនអញ្ចឹងយើងអាចឆ្នៃមើលតាមនឹងតិចតិចបាទហើយគឺបាទតាក់តាមនឹងដូចគ្នាមកហើយម៉ាស៊ីនកាលណាគឺយើងជួសជុលត្រូវហើយគឺដេថ្ងៃទៅគឺស្អាតហើយបងប្អូនតាសេរីអំបោះសេរីអីចឹងណាហ្នឹងហើយសេរីសោកាអីកុំឲ្យតឹងពេកក៏កុំឲ្យធូរពេកចឹងវាល្មមអីចឹងមកហ្នឹងហើយហើយ
យើងសេរីទៅគឺវាស្អាតទេទៅអត់បញ្ញត្តិអីទេហើយនេះក៏ជាសាច់កណាត់បាទសាច់កណាត់កតុងបាទរៀងយឺតដែរតែគេកាត់ជាស្ពល់អញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងបាទការជួសជុលគឺយើងធ្វើបែបហ្នឹងបានវាដេតាមកណាត់ក្រាស់កណាត់ដើមអញ្ចឹងណាបងប្អូនកណាត់ដើមដូចថាយើងធ្វើទៅក៏យកមកអឹបអឹបមកជុលកំហើយវាប៉ះយរុបកំហើយប៉ះមកជុលខ្លាំងគឺគាត់នឹងមកអឹបបានហើយបាទហើយក៏កំហើយចំហខ្លាំងដែរកាលណាចំហខ្លាំងគឺវានឹងលូតបោះហើយជាពិសេសដងមជុលរបស់យើងគឺបាទប្រវល់មជុលចុះក្រោមឲ្យអស់គឺយើងយកបាទរុនមជុលស្មើនឹងចានចានសបុកហ្នឹងបងប្អូនហ្នឹងឯងចានសបុកហ្នឹងយករុនមជុលស្មើហ្នឹងមកបាទហើយមួយទៀតគឺយើងត្រូវហើយការថ្លឹងរបស់វាគឺយើងប្រវល់មជុលចុះក្រោមឲ្យអស់បន្ទាប់មកប្រវល់វាចុះចុះថែមទៀតវានឹងឡើងមកលើវិញឯងឡើងលើវិញយើងអាចថ្លឹងយកតែម្ដងហ្នឹងឯងបាទឥឡូវនេះគឺដាក់ស្នេស្អាតបាទគឺអត់មានរួញអត់មានអីទេគឺដេទៅត្រង់ភ្លឹងតែម្ដង